គេធ្វើបាបចិត្តដាបដុនអន់ទន់ទាបតែត្រូវជ្រាបទាបយ៉ាងណាខ្លួនគេទេឲ្យតែយើងចិត្តកាំងខ្ពស់រស់ល្អគេចិត្តទំនេរពីស្អប់ទោះឈប់ឆ្លោះហើយគេនិន្ទាអ៊ីសាយើងមានទៅថ្មីមិនកបីបង្កភ័យអ្វីនោះឡើយធ្វើទៀតទៅអ្វីដែលត្រូវជាចម្លើយបានដល់ត្រើយផុតទុកហើយចប់គ្រប់រឿង24ម៉ោងសំខាន់ណាស់សម្រាប់សេចក្តីសុខផ្លូវចិត្តទាំងអាហារសម្រាប់ចិញ្ចឹមជីវិតពិតជាមិនចាំបាច់មានដូចសទ្ធិអ្វីទៅនោះទេដូច្នេះតើត្រូវឃើញគុណតម្លៃនៃជីវិតមុនឬក៏មួយថ្ងៃមួយថ្ងៃនៅលើអ្វីនៅលើទ្រព្យសម្បត្តិបានលៀបមានយសឬនៅលើសេចក្តីសុខផ្លូវចិត្តអស្ចារ្យណាស់ព្រះធម៌ថ្លៃបាយមួយចានបានជីវិតមួយថ្ងៃតែមានតម្លៃកាត់ថ្លៃមិនបានព្រោះមួយថ្ងៃនៃការអប់រំចិត្តមានទ្រព្យតិចច្រើនមិនសំខាន់សូមត្រឹមតែមានសេចក្តីសុខរាល់ថ្ងៃជាមួយនឹងអ្វីដែលខ្លួនមានគឺល្មមគ្រប់ជីវិតសុទ្ធតែមានកន្លែងឈរជារបស់ខ្លួនឯងមានភារៈតួនាទីរៀងរៀងខ្លួនផ្សេងផ្សេងគ្នាប៉ុន្តែអ្វីដែលគ្រប់មនុស្សមានដូចគ្នាគឺគុណតម្លៃនៃភាពជាមនុស្សជាដើមទុនធំស្គាល់អ្នកដតីមានអ្វីរួចខ្លួនស្គាល់មួយចំនួនច្រើនផ្ទួនប៉ុណ្ណាស្គាល់អ្នកថ្កុំថ្កើងតម្កើងអាត្មាប៉ុន្តែសួរថាស្គាល់ខ្លួនឯងអត់ខ្លួនយើងជាអ្វីកបីស្វែងរកបញ្ញាលៃលោកយកខណ្ឌកំណត់ឃើញអនត្តាអស់ការនឿយហត់ស្គាល់ខ្លួនម្នាក់គាត់រលត់ទុក្ខារឿងល្អតគ្នាវេលាចិត្តបុណ្យរឿងល្អពេកពន់គុណកុសលាឲ្យតែចិត្តបន់រឿងធ្ងន់ម្តេចម្តាក៏អត់បញ្ហាធម្មតាជីវិតគិតត្រូវតាមធัวជាពួរឧត្តមគិតខុសក្រិតក្រំចំជាបាបប្រមិតហួងហែងសង្ខារនេត្រាងងឹតគឺជាហេតុពិតឲ្យចិត្តធុញថប់លោកនេះត្រជាក់ដោយចិត្តមេត្តាលះបង់តណ្ហាអរាសុខស្ងប់មគ្គព្រហ្មយានទៅគ្មានត្រឡប់និព្វានបញ្ចប់នៅគ្រប់បញ្ហាឥឡូវនេះមិនមានអ្នកណាល្អបានគ្រប់មុខឬត្រូវចិត្តគ្នាទៅគ្រប់យ៉ាងនោះឡើយរួមទាំងខ្លួនយើងផងគង់មានរឿងខ្លះខ្លះទោះចិត្តខ្លួនឯងដែរចូលស្រឡាញ់គ្នាក្នុងចំណុចល្អគោរពគុណធម៌ត្រូវប្រយ័ត្នមានអ្នកនិងមគ្គចូលឲ្យអភ័យក្នុងចំណុចខ្វះខាតមានករុណាព្រោះគ្រប់គ្នាជាអ្នករងគ្រោះត្រូវពិចារណាឲ្យឃើញភ័យក្នុងវិវាទនិងត្រូវសង្វេគចំពោះភាពអន់ខ្សោយនៃខ្លួនឯងដែលស្អប់អ្នកដទៃដោយអាស្រ័យសកាយតិដ្ឋិខ្លាំង